ខ្ញុំមានរបស់លេងថ្មីមួយចង់យកមកបង្ហាញអ្នកនរគ្នាអានេះគេហៅថាស្អីគេនេះសម្រាប់ rider rider លឺថាឥឡូវគេល្បីណាស់ខាងជិះម៉ូតូជិះអីណាចុងវិតទេឥឡូវខ្ញុំមាន item មួយចង់យកមក unboxing ជប់ចាំលើនេះអានេះគេហៅថា Chelrova backpack នេះហើយជាកាបូបសម្រាប់គេហៅថាសម្រាប់អ្នកជិះម៉ូតូមិនមែន promote ផលិតផលឲ្យណាគេទេអានេះគឺគេថារបស់លេងថ្មីខ្ញុំឃើញវាតំណងអឺដឹងតំណងមិនអត់ចាំមើលតែនិយាយគ្នាហើយអានេះធ្វើកាបូប review មិនមែន promote ឲ្យអ្នកនរគ្នាទៅទិញកាបូបហ្នឹងទេអាយយ៉ាអាយយ៉ាណែណែណែមិនដែរលយអត់និយាយមែនណាសម្រាប់បោថាជិះពេលយប់យប់ខ្លាចគេហៅថាខ្លាចគេមើលអត់ឃើញឯងមែននេះនេះដាក់ភ្នែកនៅក្រោយម៉ូតូហ្មងនេះមែនអែមយកមកកាបូបនេះអូឥឡូវនេះខ្ញុំបាន download app គេហើយហ្នឹងវា random ត្រូវអត់ឈ្មោះអានេះលយណាមើលចាំមើល app គេគេមានគេមានភ្នែកច្រើននេះនេះអត់ដឹងមើលឃើញអត់ទេមានភ្នែកច្រើនអញ្ចឹងឥឡូវចាំមើលខ្ញុំដាក់ភ្នែកអឺ music ហេយ៉ាដាក់ភ្នែកធម្មតាដាក់ភ្នែកនេះនិយាយទៅគេមាន option ច្រើនហើយហ៎ឡយណាយើងអាចបញ្ជាវាបានពីទូរស័ព្ទយើងមកយកហ្មងនេះអានេះនៅក្នុង app ហ្នឹងគេមានដាក់ថាអឺ DIY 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 គេគឺ rate high sale យើងដាក់ថាអញហត់ម៉េះ អាតោហត់ចឹងយកហ្មងអញហត់ម៉េះអញហត់ម៉េះឥឡូវមែនតើទៅបើយើងមកធ្វើគេហៅថា honest review ពីអាមួយហ្នឹងតួខ្ញុំថាលយអត់លយមែនតើសម្រាប់ខ្ញុំគឺលយមែនតើជិះនៅតាមផ្លូវដឹងតែប្លែកឯងយល់អត់វាមិនដែរណាជិះមានភ្នែកងាកមើលអញ្ចឹងគេអាចរៀងកត្រាក់មើលបន្តិចវាទទួលបានការចាប់អារម្មណ៍ដែរអាខាងក្រៅនេះខ្ញុំអត់ដឹងថាអាហ្នឹងគេហៅអីទេដូចកបោនបន្តិចអីបន្តិចប៉ុន្តែមើលទៅ material វាវា high quality វា premium បើយើងនិយាយពីខាងក្នុង ខាងក្នុងអាចដាក់បានមួកគោមមួយដាក់បានមួកក្លុបមួយប៉ុន្តែអានេះមិនមែនតែថាដាក់តែមួយនេះឥឡូវបើសម្រាប់អ្នកដែលអត់មានម៉ូតូធំជិះឬក៏អត់មានអត់ចង់យកអាហ្នឹងធ្វើជាជិះម៉ូតូយើងយកអាហ្នឹងប្រើជាប្រចាំថ្ងៃវិញណា laptop ចូលមួយសភៅសភៅសភៅបានច្រើនបានច្រើនបានច្រើនសម្រាប់អានេះវាមិនមែនថាអូទៅកាបូបនេះវាល្អទៅដល់ណាអីទេប៉ុន្តែចំណុចដែលវាខ្លាំងហ្នឹងគឺនេះវាលយនិយាយទៅវាលយបណ្ដោយហើយអឺ material គេល្អនិយាយទៅរបស់របស់ premium premium ខ្លាំងនេះខ្ញុំកំងមកពីចិនតែមួយរយៈហ្នឹងពេលខ្ញុំ order អីវ៉ាន់ពីចិនហ្នឹងគឺខ្ញុំបានប្រើនៅ app មួយគឺឈ្មោះថា Temu អ្នកនរគ្នាគាត់ជាស្គាល់ហើយអើយនិយាយទៅ Temu អ្នកខ្លះប្រហែលអត់អត់ទាន់ប្រើទេប៉ុន្តែអាចនឹងចាប់អារម្មណ៍ឃើញនៅតាមលើ TikTok នៅអីអីផ្សេងផ្សេងអ្នកដែលអ្នកក្រៅប្រទេសអ្នកអីដែលគេប្រើអញ្ចឹងឥឡូវ Temu នៅខ្មែរក៏វាស្រួលប្រើដែរអ្នកនរគ្នាអាចចូល check ទៅក្នុង app Temu ទៅនេះពេលដែលខ្ញុំចូលទៅក្នុង app ហ្នឹងគឺខ្ញុំ order នេះហើយខ្ញុំនៅមាន order អីវ៉ាន់ច្រើនទៀតដូចជាខ្ញុំ order ពុក order ក្រែមមកហើយចង់ចង់សាក app Temu ហ្នឹងវាមិនហ៎អញ្ចឹងចាំមើលពេលដែលអីវ៉ាន់ផ្សេងខ្ញុំមកដល់ខ្ញុំនឹងធ្វើ review ប្រដាក់អីវ៉ាន់ហើយជាមួយនឹង experience ខ្ញុំជាមួយនឹង Temu app មិនមែន promote ឲ្យទិញកាបូបហ្នឹងទេគ្រាន់មកប្រាប់ថាកាបូបឥឡូវវាមានដល់របៀបលយលយអញ្ចឹងអញ្ចឹងបើសិនជាណាគេចង់ទិញអីទៅ check មើលនៅ Temu app Temu app សបោអីវ៉ាន់ order ពីចិនច្រើនហ្មងនិយាយទៅ cosmetic កាបូបខ្ញុំ order តាំងពីខ្ញុំ order តាំងពីអីគេពុកគេងហ្នឹងអាប៉អ៊ីអី OK អញ្ចឹងពេលដែលអីវ៉ាន់ខ្ញុំមកដល់លើក្រោយខ្ញុំនឹង unboxing ឲ្យអ្នកនរគ្នាមើលទៀត OK រឿងដែលសំខាន់មួយទៀតគឺទី1ឥឡូវគឺកំពុងតែមាន promotion 50% off flash sale អញ្ចឹងសម្រាប់អ្នកដែលចង់ order តាម app Temu ដូចខ្ញុំអញ្ចឹងអាច order បានប៉ុន្តែអីដែលពិសេសមែនដាក់ promo code អញ្ចឹង promo code ហ្នឹងអ្នកនរគ្នាអាចប្រើបានវាចុះតម្លៃឲ្យយើង50%ហ៎50%វាច្រើនដែរហើយអានេះវាសម្រាប់អ្នកដែលប្រើប្រាស់ថ្មីOK អញ្ចឹងកុំភ្លេច download Temu app កំងអីវ៉ាន់ដាក់ promo code ចំណេញ50%លើគោកតែម្ដង។